សូមស្វាគមន៍មកកាន់រឿងប្រលោមលោកបុរាណទំពាំងស្នេហ៍តួអង្គសំខាន់សំខាន់ក្នុងរឿងមានសុភ័ក្រជាបុរសកំសត់បុរសកំសត់កំព្រា មានរូបរាងមាំមួននិងមានចិត្តស្មោះស្ម័គ្រចំពោះស្នេហាខ្លាំងបំផុតបុប្ផាជានារីទន់ភ្លន់នារីរូបស្រស់សោភា បុត្រីសេដ្ឋីម្ចាស់អណ្ដូងត្បូង ដែលមានចិត្តទន់ភ្លន់និងស្អប់ការបែងចែកវណ្ណៈអ្នកស្រីរតនាជាម្ដាយចិត្តរឹង ម្ដាយរបស់បុប្ផាដែលមានចិត្តរឹងរូសគោរពឋានៈបុណ្យស័ក្តិនិងល្មោភទ្រព្យសម្បត្តិលើសអ្វីអ្វីទាំងអស់សេដ្ឋីច័ន្ទជាបុរសមានអំណាចឪពុករបស់បុប្ផានិងជាម្ចាស់អណ្ដូងត្បូងដ៏មានអំណាច ដែលមើលងាយអ្នកក្រីក្រ សូមអញ្ជើញស្ដាប់និងទស្សនាដោយមេត្រី ពន្លឺព្រះអាទិត្យរះជះត្រចង់លើជួរភ្នំបៃលិននាពេលព្រឹកព្រលឹមស្រាងស្រាងនាំមកនូវក្តីសង្ឃឹមនិងភាពលំបាកវេទនានៃជីវិតអ្នកជីកត្បូងសុភ័ត្តបុរសកំសត់ម្នាក់បានឈរសម្លឹងមើលមេឃឆ្ងាយ រួចទាញចប់ជីកដីដោយក្តីអត់ធ្មត់ ដើម្បីស្វែងរកភ័ព្វសំណាងក្នុងដីភក់ជ្រៅសំលេងសត្វស្លាបយំឆ្លងឆ្លើយគ្នា ហាក់ដូចជាដឹងពីវាសនាដ៏ជូរចត់របស់យុវជនរូបនេះ ដែលត្រូវរូបក្នុងភាពឯកា នៅក្បែរមាត់អណ្ដូងត្បូងដ៏ធំធេងបុប្ផាបានដើរកាត់ទីនោះជាមួយនឹងភ្នែកដ៏ស្រទន់ធ្វើឲ្យបេះដូងសុភ័ត្តញាប់ញ័រឥតឧបមា កែវភ្នែកទាំងពីរបានជួបគ្នាដោយចៃដន្យបង្កើតបានជាចំណងមន្តស្នេហ៍មួយ ដែលមិនអាចពណ៌នាបានឡើយ បុប្ផាញញឹមដាក់សុភ័ត្តយ៉ាងស្រស់ស្រាយធ្វើឲ្យភាពនឿយហត់របស់គេរលាយបាត់អស់មួយរំពេច ទោះបីជាដឹងថាខ្លួនគ្រាន់តែជាកម្មករក្រីក្រប៉ុន្តែសុភ័ក្រមិនអាចទប់ទល់នឹងកម្លាំងស្នេហា ដែលកំពុងរៀកដុះដាលក្នុងទ្រូងបានឡើយ គេតែងតែលួចមើលបុប្ផាពីចម្ងាយរាល់ពេលដែលនាងដើរមកត្រួតពិនិត្យការងារជាមួយឪពុករបស់នាង សេចក្តីស្រឡាញ់ដ៏ស្ងប់ស្ងាត់នេះ បានក្លាយជាកម្លាំងចិត្តតែមួយគត់ដែលជួយឲ្យគេតស៊ូក្នុងជីវិត នៅក្រោមពន្លឺព្រះច័ន្ទពេញបូមី សុភ័ក្របានសម្រេចចិត្តសារភាពស្នេហ៍ចំពោះបុប្ផានៅមាត់អូរដែលមានផ្កាកុលាបព្រៃរីកស្គក់ស្កាយបុប្ផាបានយល់ព្រមទទួលយកស្នេហានេះប៉ុន្តែនាងបារម្ភពីកំហឹងរបស់ឪពុកម្ដាយនាង ដែលជាសេដ្ឋីមានអំណាច ពួកគេទាំងពីរបានសន្យាថានឹងស្មោះត្រង់ចំពោះគ្នាទោះបីជាត្រូវឆ្លងកាត់ឧបសគ្គធំធេងយ៉ាងណាក៏ដោយ ដំណឹងស្នេហាលួចលាក់បានលឺដល់ត្រចៀកអ្នកស្រីរតនា ដែលជាម្ដាយរបស់បុប្ផា ធ្វើឲ្យគាត់ខឹងសម្បាយ៉ាងខ្លាំងដូចភ្លើងឆេះកន្ទុយភ្នែកគាត់បានហៅបុប្ផាមកស្ដីបន្ទោសយ៉ាងធ្ងន់ធ្ងរនិងហាមឃាត់មិនឲ្យនាងជួបសុភ័ត្តជាដាច់ខាតសេចក្តីសុខដែលទើបតែនឹងចាប់ផ្ដើមក៏ត្រូវបានគ្របដណ្ដប់ដោយពពុះខ្មៅនៃភាពអាម៉ាស់និងការបង្ខិតបង្ខំ សូភៈត្រូវបានសេដ្ឋីច័ន្ទបញ្ជាឲ្យធ្វើការធ្ងន់ជាងមុន និងរងការធ្វើបាបពីសំណាក់មេការអណ្ដូងត្បូងតាមបញ្ជារបស់ម្ចាស់ផ្ទះគេត្រូវជីកដីទាំងយប់ទាំងថ្ងៃគ្មានពេលសម្រាកដើម្បីបំពេញបំណងប្រាថ្នាដ៏លោភលន់របស់សេដ្ឋីរាងកាយរបស់គេកាន់តែស្គមស្កាំង ប៉ុន្តែការចងចាំពីស្នាមញញឹមរបស់បុប្ផានៅតែដក់ជាប់ក្នុងចិត្តជានិច្ច នៅយប់មួយខណៈដែលសុភ័ក្រកំពុងជីកដីយ៉ាងជ្រៅគេបានប្រទះឃើញពន្លឺ ពណ៌ក្រហមឆ្អៅចេញពីក្នុងដីភក់ វាគឺជាត្បូងទទឹមពណ៌ឈាមជ្រូកដ៏កម្រាស់បំផុត ដែលអ្នកស្រុកបៃលិនជឿថាជាត្បូងស័ក្តិសិទ្ធិមានតម្លៃមហាសាល សុភ័ក្រសង្ឃឹមថាត្បូងនេះនឹងអាចជួយឲ្យគេមានឋានៈខ្ពង់ខ្ពស់និងអាចចូលទៅសុំបុប្ផាពីលោកសេដ្ឋីបាន មិត្តភ័ក្តិម្នាក់របស់សុភ័ក្របានលួចប្រាប់អាថាកំបាំងនេះទៅមេកា ដើម្បីចង់បានរង្វាន់ធ្វើឲ្យរឿងនេះដឹងដល់សេដ្ឋីច័ន្ទភ្លាមភ្លាមៗសេដ្ឋីច័ន្ទបានរៀបចំផែនការអាក្រក់ដើម្បីដណ្ដើមយកត្បូងនោះពីដៃសុភ័ក្រដោយគ្មានសេចក្តីមេត្តា ភាពលោភលន់បានបាំងភ្នែកមនុស្សមានអំណាចឲ្យមើលឃើញតាទ្រព្យសម្បត្តិជាធំ ជាងសុភមង្គលកូនស្រី បុប្ផាត្រូវដែលម្ដាយបង្ខំឲ្យរៀបការជាមួយកូនប្រុសលោកមន្ត្រីធំម្នាក់ដើម្បីពង្រីកអំណាចនិងទ្រព្យសម្បត្តិគ្រួសារនាងបានយំសោកបោកខ្លួន ព្រោះតែមិនអាចប្រឆាំងនឹងបញ្ជាមាតាបិតាបានឡើយ ដំណឹងមង្គលការនេះបានសាយភាយពេញភូមិបៃលិន ដូចជាកំបិតមុតស្រួចចាក់ទំលុះបេះដូងសុភ័ក្រ សុភ័ក្របានលួចជួបបុប្ផាជាលើកចុងក្រោយ ដើម្បីរៀបចំផែនការរត់តាមគ្នាទៅរកជីវិតថ្មីដ៏សុខសាន្តគេបានបង្ហាញត្បូងទទឹមដ៏មានតម្លៃនោះទៅនាង ហើយប្រាប់ថាវានឹងជាដើមទុនសម្រាប់ជីវិតអនាគតរបស់យើងប៉ុន្តែ ការជួបគ្នានេះត្រូវដោយអ្នកបម្រើលួចមើលឃើញ និងយកទៅរាយការណ៍ប្រាប់អ្នកស្រីរតនា កងការពាររបស់សេដ្ឋីច័ន្ទបានឡោមព័ទ្ធសុភ័ក្រនិងចាប់បុប្ផាទៅឃុំទុកក្នុងបន្ទប់ងងឹតម្នាក់ឯងសុភ័ក្រត្រូវបានវាយដំយ៉ាងព្រៃផ្សៃដើម្បីបង្ខំឲ្យគេប្រគល់ត្បូងទទឹមពណ៌ឈាមនោះមកវិញទោះបីជាមានការឈឺចាប់ខ្លាំងយ៉ាងណាក៏សុភ័ក្រមិនព្រមហើបមាត់ប្រាប់ពីកន្លែងលាក់ត្បូងឡើយ អ្នកស្រីរតនាបានប្រើល្បិចចុងក្រោយ ដោយយកជីវិតបុប្ផាមកគំរាមសុភ័ក្រថា បើមិនប្រគល់ត្បូងទេគាត់នឹងសម្លាប់បុប្ផាសុភ័ក្រស្រឡាំងកាំងនិងឈឺចាប់ខ្លាំងបំផុត ព្រោះគេត្រូវជ្រើសរើសរវាងទ្រព្យសម្បត្តិនិងជីវិតមនុស្សជាទីស្រឡាញ់ទឹកភ្នែកបុរសបានហូរស្រកមកលើដីក្រហម បង្ហាញពីភាពតល់ច្រកនៃវាសនា នៃក្រុងពន្ធនាគារដ៏ត្រជាក់សុផតបាននឹកឃើញដល់ពាក្យសន្យា ដែលធ្វើដល់ឲ្យបុប្ផានៅក្រោមពន្លឺព្រះច័ន្ទគេដឹងច្បាស់ថា ប្រសិនបើគ្មានបុប្ផាទេត្បូងដ៏មានតម្លៃនេះក៏គ្មានន័យអ្វីសម្រាប់ជីវិតរបស់គេដែរគេសម្រាប់ចិត្តលះបង់អ្វីអ្វីទាំងអស់ដើម្បីឲ្យបុប្ផាបានរស់រានមានជីវិត និងមានសេរីភាពឡើងវិញ នៅព្រឹកថ្ងៃបន្ទាប់សុភ័ក្របាននាំសេដ្ឋីច័ន្ទនិងអ្នកស្រីរតនាទៅកាន់កន្លែងដែលគេបានលាក់ត្បូងទទឹមនោះនៅពេលឃើញត្បូងដ៏ស្រស់ស្អាតសេដ្ឋីច័ន្ទមានចិត្តត្រេកអរជាខ្លាំងរហូតភ្លេចអស់នៅសេចក្តីថ្លៃថ្នូរសុភ័ក្របានសុំសន្យាមួយថា នៅពេលបានត្បូងហើយ ត្រូវតែដោះលែងបុប្ផាឲ្យមានសេរីភាពភ្លាម ទោះបីជាបានត្បូងហើយក៏ដោយក៏សេដ្ឋីច័ន្ទមិនបានរក្សាសន្យាឡើយ គឺគេនៅតែបង្ខំបុប្ផាឲ្យរៀបការដដែល សុភ័ត្តត្រូវបានបណ្ដេញចេញពីក្រុងបៃលិន ទាំងខ្លួនប្រានរបួសនិងបេះដូងខ្ទេចខ្ទាំគ្មានសល់ គេបានដើរចេញទាំងអាល័យ សម្លឹងមើលភូមិគ្រឹះសេដ្ឋីជាលើកចុងក្រោយដោយក្តីឈឺចាប់ បុប្ផាបានដឹងពីរឿងរ៉ាវដែលសុភ័ក្រលះបង់ត្បូង ដើម្បីសង្គ្រោះនាងធ្វើឲ្យនាងមានវិបដិសាលីយ៉ាងខ្លាំង នាងបានសម្រេចចិត្តរត់ចេញពីផ្ទះនៅយប់មុនថ្ងៃការ ដើម្បីទៅស្វែងរកសុភ័ក្រនៅតាមព្រៃភ្នំ ភ្លៀងបានធ្លាក់ចុះមកយ៉ាងខ្លាំងហាក់ដូចជាកំពុងយំសោកជាមួយជោគវាសនារបស់គូស្នេហ៍ទាំងពីរ សុភ័ក្រដែលកំពុងដើរក្នុងព្រៃជ្រៅបានដួលសន្លប់ដោយសារភាពនឿយហត់និងរបួសដែលមិនបានព្យាបាល គេបានយល់សប្តិឃើញបុប្ផាមកឈរក្បែរហើយដាស់គេឲ្យក្រោកឈរឡើងវិញ ដើម្បីតស៊ូជាមួយគ្នា សំឡេងផ្គរលាន់ឬកងរំពងពេញព្រៃ ដូចជាការដឹកបណ្ដាសា ចំពោះភាពអយុត្តិធម៌ក្នុងលោកនេះ បុប្ផាបានដើរតាមរកសុភ័ក្ររហូតដល់អស់កម្លាំងលែងមានកម្លាំងនឹងដើរបន្តទៀតក្នុងភពជ្រៅនាងបានដួលក្បែរមាត់ស្ទឹងមួយ ដែលជាកន្លែងពួកគេធ្លាប់ជួបគ្នា និងសន្យាស្មោះស្ម័គ្រនឹងគ្នា ភាពត្រជាក់នៃទឹកភ្លៀង បានធ្វើឲ្យរាងកាយដ៏ទន់ភ្លន់របស់នាង ចាប់ផ្ដើមរំអាញរនិងអស់សង្ឃឹម នៅពេលដែលពន្លឺថ្ងៃរះឡើងវិញ សុភ័ក្របានដឹងខ្លួន និងប្រទះឃើញបុប្ផាដេកសន្លប់នៅក្បែរនោះយ៉ាងអណោចអធមគេបានស្ទុះទបីនាងក្នុងរង្វង់ដៃ ទាំងទឹកភ្នែកហូរជោកថ្ពួល រួចស្រែកហៅឈ្មោះនាងយ៉ាងខ្លាំង បុប្ផាបានបើកភ្នែកសម្លឹងមើលមុខសុភ័ក្រជាលើកចុងក្រោយ ដោយស្នាមញញឹមដ៏ទន់ភ្លន់បំផុត បុប្ផាបានលាចាកលោកក្នុងរង្វង់ដៃសុផតព្រោះតែភាពរងានិងការឈឺចាប់ដែលនាងបានឆ្លងកាត់ដើម្បីស្នេហា សុផតបានអបសពនាងយំខ្សឹកខ្សួល រហូតដល់ដាច់ខ្យល់ស្លាប់តាមនាងទៅ បន្សល់ទុកតែរឿងរ៉ាវស្នេហាដ៏អមតៈ ត្បូងទទឹមដែលសេដ្ឋីយកទៅ ក៏បានបាត់ស្រមោលនិងនាំមកនូវភាពវិនាសដល់គ្រួសារនោះ ជាការសងសឹកនៃវាសនា